ខៀមគូរីជាផលិតផលនាំចូលពីប្រទេសកូរ៉េ 100% មានច្រើនជម្រើសសម្រាប់ដែរផលិតផលក្នុងការប្រើប្រាស់នោះមានទាំងលេខការពារកម្ដៅថ្ងៃហ្វូមលាងមុខមានច្រើនក្លិនមានច្រើនជម្រើសប្រើបានទាំងបរិសុទ្ធនិងនារីក្នុងការជាវទៅលក់បោះដុំនិងរាយសូមតាក់ទងទូរស័ព្ទលេខ092 380 227 093 380 227និងមួយប្រព័ន្ធទៀត066 380 227មានការចែកចាយទូទាំង25ខេត្តក្រុងនៅក្នុងប្រទេសកម្ពុជាក្នុងការដឹកជញ្ជូនគឺ free តែម្ដងចា៎